នាំមកជូនទស្សនាដោយបាកាស៊ូហ្គាស៊ីមានជាស្គម 100% ដែលអ្នកជំនាញចំណូលផ្អែមក៏អាចពឹងកម្លាំងបានអូយមើលចាស់ម្ចាស់សត្រីមកពីណាអីក៏ស្អាតម្ល៉េះសូមផ្ដល់កិត្តិយសរួមជាមួយខ្ញុំបាត់ទេម្ចាស់សត្រីចាំមានសេចក្តីសុខដល់ម្ចាស់សត្រីប្រើគ្រីមឌីអចាំបាច់គិតពីឋានៈធ្វើអីពូអូមិនគិតទេប៉ុន្តែមនុស្សយ៉ាងណាក៏ដោយគឺមានជីវភាពនិងជីវិតខុសគ្នាដោយសារតែហេតុនេះហើយគឺឲ្យតែការងារខុសគ្នាកន្លែងក៏ខុសគ្នាដែរដូច្នេះពិបាកជួបគ្នាណាស់ហើយក៏កាន់តែពិបាកស្គាល់គ្នាថែមទៀតជុំម្ដាយលោកប្រុសឈ្មោះជួនដែរអត់គាត់ខុសគេតែម្នាក់ឯងគាត់គឺម៉ាក់ម៉ៃដាវីតែម្នាក់ឯងគាត់ហ្នឹងគឺអសោវីតែម្នាក់ឯងគាត់ទេម៉ៃដាវីតើក៏សម្បល់ស្រអែមចង្កេះតូចហើយរៀងខ្ពស់បន្តិចមែនទេបានពូនិយាយត្រូវណាស់ហេតុអីក៏ពូដឹងពូធ្លាប់ស្គាល់គ្រួសាររបស់ខ្ញុំហ៎អូណាស់អត់ទេក្មួយពូមិនដែលស្គាល់ទេបើមិនស្គាល់ហេតុអីក៏ពូទីត្រូវភិនភាករបស់ម៉ាក់ខ្ញុំម្ល៉េះគឺខ្ញុំនិយាយតាមឈ្មោះគាត់ទេអឺគឺនារីឈ្មោះម៉ៃដាប៊ីអញ្ចឹងច្រើនតែចង្កេះរៀងស្ដួយពូចេះទីឈ្មោះទៀតណាអូណ៎អូកាន់តែអត់ហើយក្មួយតាក្មួយដល់ពេលយើងទៅមើលទំនិញហើយមែនហើយពូតោះពូទៅជាមួយខ្ញុំណាបាទបាទតោះជិតខ្ញុំចុះប៉ាខ្ញុំនៅមើលថែក្រុមហ៊ុននេះឲ្យបានល្អឱកាសល្អបានមកដល់ហើយកុំសង្ឃឹមថាយើងប្រលែងឲ្យសោះទុកឲ្យអាងប់នោះវានៅស៊ីមរៀបតែម្នាក់ឯងចុះរីឯទ្រព្យសម្បត្តិទាំងអស់នោះទុកឲ្យយើងជាអ្នកកាន់កាប ខ្ញុំបារម្ភពីភីរ៉ាកំបារម្ភអីឥឡូវខ្ញុំសុខសប្បាយធម្មតាទេខ្ញុំគ្មានអ្វីគួរបារម្ភឡើយលោកគួរតែបារម្ភពីខ្លួនឯងវិញតែណាចំណែកខ្ញុំមើលថែខ្លួនឯងបានល្អណាស់ភីរ៉ាគឺបងនឹកអូនហើយចង់មកមើលអូនហើយបងខ្លាចថាអូនមានអ្វីកើតឡើងពេលនេះខ្ញុំមិនកាត់អីទេហើយចុះភីរ៉ាជាមួយគេយ៉ាងម៉េចហើយតើភីរ៉ាត្រូវគ្នាហើយណាពួកយើងនៅមិនទាន់ត្រូវគ្នាទេភីរ៉ាសូមជឿចិត្តបងចុះបងពិតជាស្រឡាញ់អូនបងនៅមើលថែអូនមិនឲ្យអូនស្គាល់ភាពឈឺចាប់នោះទេភីរ៉ាសូមអូនផ្ដល់ឱកាសឲ្យបងម្ដងផងទៅណាខ្ញុំមិនប្រកាសចិត្តទេទោះជាយ៉ាងណាក៏ដោយបងនឹងខំព្យាយាមតស៊ូដើម្បីយកបេះដូងអូនឲ្យតតែបានมันបានទេខ្ញុំនៅមិនទាន់ដកចិត្តពីបងវ៉ាន់ឌីទេអេពូជប់សិនជប់
chăm chăm bên nè pro mình cái gì nè pro nè pro nè pro đi mình cái mình đi nè pro đi nè pro đi Lấy ông đi. Bông vần đi. Mà chăm ông. Lấy ông đi. Bông chồng làm ông tên đi. Chồng bạp thầy chụp sân tới. Lúc chồng làm phía ra tới nà. Cái này bông thầy chụp khóa bị ông hành tới. Dạ mày. Anh múc ra nà nó. Nơi miên múc mà nhai bà bốn chồng tiết à. Bông đi. Mày cậu bông này dành chăng. Bán kê can đáy. Nơi nghiêm thầy mà đón nó. Là ổn á hả? Đại phương chẳng á. Mẹ bóng chuột hay vậy? Bóng mà sợ vậy là ổn vậy à cỡ tí ấy. Mẹn hai. Bóng này bị khám hạt phó thế. Cảnh đây khá nên là một bóng hai. Chọn ở bó rô hạt phó thế đấy.